បាទសូមជំរាបសួរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយជំរាបសួរផងដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទក៏មានបទពិសោធន៍មួយទៀតលើកយកមកជំរាបជូន បាទដល់ជាចំណេះដឹងក៏ដូចជាពលលឺនៅក្នុងការបង្ហាញជូនតកតងតើនឹងជំងឺថ្មីមួយគឺជំងឺរីកតើកណារីកតើកដែលស្គាល់រីកតើកទេណាជាសារីរៀងមួយដែលយើងគួរតែយល់ដឹងដែរហើយក៏អាចនឹងមានជំងឺនឹងកើតឡើងដែរប៉ុន្តែគាត់ថាវាមិនសូវសម្បូរប៉ុន្មានទេណាជំងឺរីកតើកហ្នឹងប៉ុន្តែក៏ក៏អាចមានណាមិនសូវសម្បូរប៉ុន្តែក៏មានណា អ៊ីចឹងថ្ងៃនេះលើកប្រធានបတ်យកមកជំរាបជូនបងបងប្អូនប្អូនឲ្យបានជ្រាបជាចំណេះដឹងណាសំខាន់ណាស់ការយល់ដឹងហ្នឹងណាតើខ្វះការយល់ដឹងវាជាបញ្ហាចោតឯសម្រាប់សុខភាពនោះក្រុមជំងឺទាំងអស់អញ្ចឹងបានខ្ញុំបាទតំណាងក្រុមហ៊ុន ABC តែងតែផ្ដល់ជាចំណេះដឹងហ្នឹងជារឿយរឿយដល់បងបងប្អូនប្អូនណាដើម្បីស្វែងយល់ពីរឿងជំងឺណាហើយអ្នកដែលចេះដឹងហ្នឹងអ្នកណាអឺសំខាន់គឺខ្លួនយើងដែលជាអ្នកឈឺហ្នឹងឯង អីបើអាចក្រុមគ្រួសារអីទៀតអានឹងក៏កាន់តែល្អពីព្រោះវាអាចជួយផ្ដាល់យុបលគ្នាទៅវិញទៅមកកុំឲ្យវាខុសណាបើសិនណាអាចយល់ដឹងណាតែបើបើសំខាន់ជាងគេហ្នឹងគឺអ្នកឈឺហ្នឹងតែម្ដងបើអ្នកឈឺហ្នឹងអត់យល់ដឹងអានឹងចប់ហើយពិបាកណាស់នៅពិបាកណាបើអញ្ចឹងប្រធានតបតដែលត្រូវលើកយកមកជម្រាបជូននេះតាក់តងជំងឺរីកតើកណាអញ្ចឹងតើកហ្នឹងយ៉ាងម៉េចរីកតើកហ្នឹងយ៉ាងម៉េចបាទខ្ញុំបាទធ្វើការបង្ហាញជូន ណាក៏ប៉ុន្តែមុននឹងបង្ហាញជូនក៏ជម្រាបជូនដែរថាប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន ABC យើងមានអឺទីមួយតាម YouTube ហើយតាម page ណាហើយមានតាមអឺ website ហ្នឹងដែរបើ website គេបាទផ្សាយពេលយប់ឡើងណានៅក្នុងកម្មវិធីវិទ្យុហ្នឹងអាចស្ដាប់បានណាអឺតាម YouTube យើងមាន channel របស់យើងយើងហៅថា channel នៅឆាណែលរបស់យើងគឺ EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាព EBC ហ្នឹងយើងយើងវាយជាភាសាអង់គ្លេសអសកាត់ហ្នឹងទៅ EBC ហើយដក clear មកពន្លឺសុខភាពបាទយើង search នៅក្នុង YouTube ហ្នឹងដូចយើងមើលស្ដាប់ចម្រៀងហើយយើងមើលឯកសារផ្សេងផ្សេងហ្នឹងដូចគ្នាអញ្ចឹងយើង search តាមហ្នឹងទៅ EBC ដក clear បន្តិចទៅពន្លឺសុខភាពអសខ្មែរវិញ ណាមួយអសងអង់គ្លេស EBC ហ្នឹងដកក្លេមអសងខ្មែរណាយើងកុំឲ្យច្រឡំពីព្រោះបើមិនដាក់ EBC មុខទេជួនកាលពលិសុខភាពវាមានបោះគេដែរវាមានច្រើនចឹង Channel របស់ក្រុមហ៊ុន EBC ហ្នឹងគឺ EBC ពលិសុខភាពណាបាទនៅក្នុង Page ហ្នឹងក៏ចឹងដែរក្នុង Page ហ្នឹង EBC ពលិសុខភាពដូចគ្នាណាមាន Page មួយទៀតគឺឈ្មោះគេបាទផ្ដាល់តែម្ដងគឺ Pang Lee Hu ណា Page Pang Lee Hu ណាបាទ P A N G ជាភាសាអង់គ្លេសណា P A N G - K L E T T E U L E H O U V បាទហើយเพจមួយទៀតនោះគឺប៉ាងលីហូវ E B C ថែមត E B C ពីក្រោយមួយទៀតទៅបាទអញ្ចឹងនេះជាបាទជាអឺเพจហើយនៅ YouTube បាទเพจហើយនៅ YouTube បងបងប្អូនអាចចូលមើលណាចំពោះទូរស័ព្ទរបស់ក្រុមហ៊ុន E B C យើងមាន3ប្រព័ន្ធមាន012ឬ015 012ឬ015កតុយនោះ98 11 25 98 11 25ណាបាទហ្នឹងមកខ្សែណខ្សែពីរខ្សែហ្នឹង012ក៏បាន015ក៏បានហើយមកខ្សែទៀត088 088ហ្នឹងថែមលេខ8មួយទៀតណាកតុយដូចគ្នាទៀតគឺ98 11 25 98 11 25បាទ បាទអញ្ចឹងយើងចូលទៅដល់ចំណុចសំខាន់ណាស់ជំងឺរីកតើកជំងឺរីកតើកហ្នឹងគឺភាសាអង់គ្លេសហៅថា spleen enlargement ណា spleen enlargement ណាជំងឺរីកតើកឬក៏ជំងឺតើករីកមួយណាក៏បានដែរនិយាយដូចគ្នាបាទអញ្ចឹងតើកហ្នឹងតើកហ្នឹងយ៉ាងម៉េចទៅតើកហ្នឹងតើកហ្នឹងនៅឯណាទៅកន្លែងណាទៅក្នុងខ្លួនយើងបាទអឺខ្មែរយើងយើងបកតើកអញ្ចឹងណាប៉ុន្តែយើងរោពាកចំក៏គ្មានទេ ណែដូចយើងហៅថាក្រពះហៅថាពូវៀនហៅថាថ្លើមហៅថាអឺ kidney តម្រងនោមឬក៏អឺ gallbladder អីយ៉ាងណាអី gallbladder បើណែប្រមាទអីចឹងទៅណាបាទអញ្ចឹងយើងមានសរីរាង្គមួយទៀតតើកណាតើកហ្នឹងគឺនៅខាងឆ្វេងនេះនៅផ្នែកខាងឆ្វេងនៅលើក្រពះជាប់ក្រពះបាទជាប់ក្រពះនៅពីលើអាហ្នឹងហៅថាតើកដែលប្រសាអង់គ្លេសហៅថា spleen spleen ណា បាទ spleen ហ្នឹងខាងផ្នែកយើងដូចខ្ញុំនិយាយយើងថាគេបោថាតើកតើកអញ្ចឹងបើនៅតាមពិតយើងចេះតើកថាតើកអញ្ចឹងទៅបើនៅកែឡូយើងវាមិនស្គាល់ថាស្អីហ្នឹងតើកហ្នឹងណាបាទ spleen spleen ណាអញ្ចឹងគឺនៅនៅកាពះនៅជាប់ផ្នែកខាងលើនៃកាពះយើងអាចមើលរូបសម្រាប់អ្នកដែលគាត់មើលរូបនៅក្នុង YouTube មិនเคยណាបើក្នុង Facebook មិនเคยទេពីពុកគេមិនអត់ដាក់រូបកើតនៅក្នុង Facebook ក្នុងក្នុង ក្នុង YouTube មកឃើញបានណាបាទអញ្ចឹងអានឹងទីតាំងរបស់វាគឺនៅជាប់នៅກະเปះនឹងឯងអីជាស្អីបាទយើងយើងមើលឃើញនៅក្នុងខាងខាងនេះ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 កាបែះបាទកាបែះរបស់យើងហើយនេះតើកនៅជាប់ទៅនឹងបាទនៅជាប់ទៅរូបរាងវាស្តីងទៅនឹងបាទស្តីងទៅនឹងអឺគេហៅអីនៅក្នុងសម្បត្តិនោះណា អ <laughs> ឺខ្ញែសំមត់នោះណាហើយហៅតែខ្ញែសំមត់នោះស្ដៀងឯហ្នឹងបាទរៀងដូចឆាត់ចឹងបាទរូបរៀងវានៅជាប់នឹងថ្លើនៅជាប់នឹងກະเปះនៅផ្នែកខាងឆ្វេងណោះអត់មានខាងស្ដាំទេណានៅផ្នែកផ្នែកខាងឆ្វេងដល់ក្រោមឆ្អឹងជំនីណាតើកហ្នឹងណាហើយសរីរៀងតើកនេះសួរថាតើវាធ្វើអីនៅក្នុងខ្លួនរបស់យើងធម្មតាសរីរៀងមួយមួយឧទាហរណ៍ថាថ្លើមវាធ្វើអីកាពះវាធ្វើអីមុខងាររបស់វាណាប្រមាទវាធ្វើអី កម្រងនោមវាធ្វើអីអញ្ចឹងចំណែកតើបហ្នឹងក៏វាមានទូរនីតិរបស់វាដែរនៅក្នុងរាងកាយរបស់យើងហ្នឹងមិនមែននៅដែលអត់ប្រយោជន៍ទេគឺមានប្រយោជន៍ណ៎ទាំងអស់សម្រាប់រាងកាយរបស់យើងអញ្ចឹងសារីរាងតើបនេះវាជាសារីរាងនៅក្រោមឆ្អឹងជំនីខាងឆ្វេងនៅជាប់នឹងកាពះនៅពីលើកាពះនៅផ្នែកខាងឆ្វេងនេះនេះផ្នែកខាងនេះណាអានេះខាងស្ដាំវិញឆ្វេងណាអញ្ចឹងជាណាមើលណា ចុះណាមើលបាទហើយពួកហើយតើកនឹងឯងគឺមានទួលនីតិសម្អាតនៅពពកមេរោគប៉ាតេរីអាក្រក់ដែលចូលមកអញ្ចឹងទួលនីតិវាគឺសំខាន់ណាស់តើកហ្នឹងណាមានទួលនីតិសម្អាតឈាមវារត់ចូលទៅក្នុងតើកហ្នឹងតើកហ្នឹងចាប់ដងសម្អាតវាចេញនៅពពកបាក់តេរីមេរោគណាបាក់តេរីមេរោគដែលឆ្លៀនពៀនចូលមកហ្នឹងណាបាទវាមានទួលនីតិទី1ទួលនីតិទី2វាបញ្ជាក់នៅសារជាតិប្រព័ន្ធការពារណាជួយទប់ទល់ ណែជួយទប់ទល់កុំឲ្យកើតមានជំងឺរលាកផ្សេងផ្សេងណែវាមានទួលនីតិល្អអញ្ចឹងណាបាទតើបនឹងបាទវាជួយនៅក្នុងការចម្រោះចោលនៅពពុះកោសិកាឈាមក្រហមកោសិកាណាដែលវាមិនប្រកក្តីណែកោសិកាណាដែលវាមិនល្អកោសិកាដែលខូចខាតកោសិកាដែលវៀចវេរដែលបាក់បែកដែលខូចខាតអញ្ចឹងអាតើបនឹងអីជាអ្នកចម្រោះ បាទចរិយាចម្រោះចេញណាអញ្ចឹងទួលនីតិរបស់តើកហ្នឹងគឺថាបើយើងសិក្សាពីទួលនីតិរបស់វាគឺសំខាន់ណាស់បាទសំខាន់ណាស់ពីព្រោះវាវាជួយនៅក្នុងការចម្រោះចោលរលកោសិកាដែលមិនប្រកកដីទាំងឈាមក្អមកដីទាំងឈាមសកដីគេនេះតើកហ្នឹងអញ្ចឹងណាបាទហើយយើងសមីមើលបើសិនអត់តើកហ្នឹងយ៉ាងម៉េចដែរឧទាហរណ៍ណាឬក៏ឈឺជំងឺតើកហ្នឹងយ៉ាងម៉េចដែរគេទេ បាទអានឹងចង់ពយលជូនអញ្ចឹងណាបងបងប្អូនមកជ្រាបជ្រាបអញ្ចឹងវាជួយបញ្ចេញនៅសារជាតិទប់ទល់ជាមួយនឹងប្រព័ន្ធការពារណាជួយប្រព័ន្ធការពារនឹងទប់ទល់ជាមួយនឹងមេរោគណាហើយវាជួយកម្ចាត់នៅពពក់ចម្រោះចោលនៅពពក់មេរោគមួយចំនួនណាដែលជាមេរោគរាងកាយរបស់យើងមិនត្រូវការនោះយល់ទេអញ្ចឹងអានឹងទួលនីតិរបស់តើកហើយណាបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណា បាទវាមានសារៈសំខាន់ណាយើងមើលមើលអឺទូរិទីសារីរៀង1 1ហ្នឹងសំខាន់នៅក្នុងរៀងកាយឧទាហរណ៍ថាដូចជាដូចជាកាពះអញ្ចឹងបើខូចកាពះក៏អាហារវាអត់កិនល្អឃើញណាដូចជាតម្រង់ណោមមកក៏ចម្រោះច াউ ដូចគ្នាចម្រោះច াউ កកកបោអីយ៉ាងណាអាហ្នឹងគឺថាអឺតម្រង់ណោមអ្នកធ្វើការណាប៉ុន្តែអ្នកដែលចម្រោះអ្នកដែលច្រោះយកនៅពពុះមេរុបាជារីគឺតើ បាទមេរូបប៉ាតរីគឺតើកហើយនឹងច្រោះយកនៅពពុះកោសិកាឈាមអាក្រក់ចេញនៅកោសិកាឈាមក្រហមឈាមសអីដែលវាមិនមានសុខភាពល្អណាណាអានេះវាច្រោះចោលអស់ហើយណាទុកតែណាល្អទេដើម្បីជួយរាងកាយយើងឃើញណាបាទហើយវាជួយបញ្ចេញនៅពពុះសារជាតិទុបតុលជាមួយនឹងពពុះមេរូបណាឃើញណាបាទអញ្ចឹងទូរនីតិរបស់តើកនឹងគឺសំខាន់3ហ្នឹងណាបងបងប្អូនឲ្យបានជ្រាបណា បាទដែលយើងមិនធ្លាប់បានដឹងបានលឺឥឡូវស្គាល់ហើយយល់ពីទូនីតិរបស់វាការយល់ពីទូនីតិសំខាន់ណាសំខាន់បាទអញ្ចឹងហើយរាល់ជំងឺយើងត្រូវដឹងពីពីពីទូនីតិរបស់សារីទាំង1មួយនួយបាទបើបើសិនយើងអត់ដឹងទេព្រោះវាតកតងជំងឺមកកាលណាខូចសារីរៀងណាមួយហើយ មានន័យថាសរីរាង្គទាំងធ្វើកោតបានទេតែកណ្ដាធ្វើកោតបានវាធ្វើឲ្យកើតមានបញ្ហាសុខភាពផ្សេងផ្សេងណាអញ្ចឹងហើយបានយើងត្រូវរៀនសូតឲ្យយល់ហើយបើកណ្ដាយើងអត់យល់អានឹងវាជាបញ្ហាហើយមួយទៀតវិឈានទៅរកាដោះស្រាយនិងថែទាំផងអាកាយល់ហ្នឹងណាបើស្អិនតែយើងអត់យល់ទេអាដំណោះស្រាយក៏គ្មានហើយមិនដឹងទៅដោះនេះណាមិនដឹងទៅរោគប្រពុភអី អានឹងអាណឹងចំណុចសំខាន់ហើយមួយទៀតអាការខタイទួមនឹងរិតតែអត់មានទៀតព្រោះមិនដឹងថាខタイទួមស្អីបាទមិនដឹងថាតើខタイទួមអីហើយមិនដឹងទៅយកស្អីទៅខタイទួមទៀតអានេះជាបញ្ហាចោតណាត្រង់ចំណុចនេះទៀមទាចំណេះដឹងណាចំណេះដឹងគឺជាកត្តាសំខាន់បាទអញ្ចឹងខ្ញុំសរុបឡើងវិញថាតើដឹងគឺជាសេរីរៀងនៅខាងឆ្វេងលឺក្រោមឆ្អឹងជំនីជាប់នឹងកាពះណានៅខាងឆ្វេងក្រោមឆ្អឹងជំនីជាប់នឹងកាពះ ហើយវាមានទួលនីតិសម្អាតពពក់មេរោគប៉ាតេរីអាក្រក់អាក្រក់ចេញវាមានទួលនីតិនៅក្នុងការចម្រោះចោលនៅពពក់កោសិកាឈាមកំហោមឈាមសអដែលវាដែលវាខូដខាតដែលវាមានប្រុសក្តីណាបាទហើយមានទួលនីតិបញ្ចេញនៅសារជាតិទប់ទល់ជាមួយនឹងពពក់មេរោគណាពពក់អអង់ទីអុកស៊ីដង់ណាអង់ទីអអពពក់អអង់ទីបូឌីបាទអង់ទីបូឌីហ្នឹងគឺមានន័យថារាងកាយបញ្ចេញនៅពពក់ហ្នឹងដើម្បីទប់ទល់ជាមួយមេរោគបាទ អើឥឡូវយើងចូលទៅដល់ជំងឺណាសួរថាជំងឺហ្នឹងយ៉ាងម៉េចយើងដឹងពីសរីរាងតើកហីសរីរាងណាក៏ដោយឲ្យតែវាជាសរីរាងនៅក្នុងរាងកាយយើងវាតែងតែមានវាតែងតែមានជំងឺដែរណែឃើញនេះវាមានទូរនីតិរបស់វាហើយក៏វាវាមានវាវាអាចនឹងមានជំងឺវាវាខូខាតនិយាយនៅໃថាមិនចាំបាច់និយាយពីសរីរាងមួយមួយទេសំបីតែនៅក្នុងរាងកាយយើងទាំងមូលនេះក៏វាត្រូវខូខាតដែរឃើញណាយើងវៃក្មេកមកយ៉ាងទៅ បាទចូលជាមានជំងឺដល់ពេលចាស់ទៅចាប់ដល់មានជំងឺអញ្ចឹងវាដាប់ម្ដងតិចម្ដងតិចម្ដងតិចរហូតដល់ស្លាប់បាត់បង់ជីវិតនឹងឯងបាទអានេះជាទូទៅវាត្រូវតែមានធម្មជាតិបែបហ្នឹងណាប៉ុន្តែគ្រាន់តែថាយើងរៀនឲ្យយល់ទប់ទល់ដើម្បីទប់ទល់កុំឲ្យវាឆាប់ទទួលរងគ្រោះពេកណាជួនកាលយើងនៅក្មេងសោះនៅអាយុក្មេងឈឺមិនជប់មិនឈរបើថា8 90មិនដឹងធ្វើម៉េចទេណា ថ្ងៃធំតែ4សោះធំ30សោះធំ50សោះវាមានតួនាទីទៅដល់ធនៈគេថាចាស់ជ្រុះຕົមអត់តាន់ទេណាបាទអញ្ចឹងដើម្បីទុបតុលជាមួយនឹងជំងឺទាំង lain ដែលប្រឈមនឹងការកើតមានមានន័យថាយើងយើងយល់ណាឥឡូវចូលដល់តើកនឹងជំងឺរីកតើកដែលយើងហៅថា enlarge spleen បាទ enlarge spleen ណាអញ្ចឹងរីកតើកនឹងរីករបៀបមកជំងឺរីកតើកអាចបង្កឡើងដោយការរលាកណែឃើញទេ រិទ្ធនឹងចង់និយាយថាតើកនោះមិនថាលើវាប៉ប៉ុណ្ណឹងណាអញ្ចឹងរិទ្ធវាធុំយ៉ាងហ្នឹងវាធុំយ៉ាងហ្នឹងក៏មិនប្រប៉ុណ្ណកដាប់ដៃអញ្ចឹងទៅហើយអញ្ចឹងរិទ្ធវាធុំអញ្ចេះមកណាអានឹងរិទ្ធហើយណាហើយសួរថារិទ្ធនឹងវាយ៉ាងម៉េចម៉េចបានវារិទ្ធណាមូលហេតុដែលរិទ្ធនឹងគឺចង់និយាយថាអឺជំងឺរិទ្ធតើកនេះវាច្រើនវាច្រើនតែមានជំងឺផ្សេងដែលវាវាផ្ដល់នៅផលប៉ះពាល់ដល់វាបាទវាវាច្រើនតែមានជំងឺបង្កប់ ដែលជាហេតុបង្កនេះភាកច្រើនគឺអញ្ចឹងតែម្ដងអាជំងឺរីកតើកហ្នឹងណាបាទគឺដូចជាយើងមិនការរលាកជំងឺរលាកផ្សេងផ្សេងរលាកស្លាក់រលាកស្អីក៏ដោយនេះច្រើនតែផលប៉ះពាល់ទៅដល់តើកហ្នឹងពីព្រោះវាពាក់ព័ន្ធនឹងមេរោគដែរនេះពាក់ព័ន្ធនឹងមេរោគដែរដែលបង្កឲ្យមានការរលាកឃើញទេនេះធួឲ្យឈាមហ្នឹងពិបាកនឹងដើរពិជាពិបាករត់ណាសម្ពីតហ្នឹងវាឡើងខ្លាំងធួឲ្យតើកហ្នឹងវារីកតើអញ្ចឹងវាមានកតាច្រើន ដែលគេហៅថា complicated problem បញ្ហាស្មុគស្មាញច្រើនដល់អញ្ចឹងដែលតាមការសិក្សាស្រាវជ្រាវគេរកឃើញថាវាអាចបំដាល់មកពីការរលាកនៃរាងកាយផ្សេងផ្សេងណាបំដាល់មកពីជំងឺក្រិនថ្លើមឃើញណានេះក៏នាំឲ្យមានការរីកតើកដែរបំដាល់មកពីជំងឺថ្លើមដតីដតីទៀតហើយនឹងជំងឺឈាមដូចជាមាន ជំងឺតាក់តងនឹងបញ្ហាក្របឈាមក្រហមមិនប្រកដីចេញដើមលាក់អីចឹងទៅណាដូចដូចអ្នកដែលកើតជំងឺអឺឈាមសស៊ីឈាមក្រហមអីហ្នឹងក៏វាប៉ះពាល់ទៅដល់អាការៈរីកតើបនឹងដែរឃើញណាអ្នកដែលមានជំងឺខ្សោយក្របឈាមក្រហមឬក៏ក្របឈាមក្រហមអឺមិនមិនល្អបាទវាមិនល្អវាមិនមູ່ល្អមិនមានសុខភាពល្អ ពូក្របឈាមក៏ហមខ្លះវាវាបែកទៅជារូបរាងកាដាវអញ្ចឹងទៅដូចលុកខែអញ្ចឹងទៅណាវាអត់មានមូលមូលត្វែងល្អទេណាក្របឈាមក្រហមរបស់យើងហ្នឹងណាធម្មតាវាត្រូវមូលត្វែងហ្នឹងរឿងមូលមានខ្លះយ៉ាងត្វែងអីតិចតួចអញ្ចឹងណាបាទប៉ុន្តែខ្លះវាទៅជាកាដាវណាវាទៅជាដូចកាដាវជ្រោតជ្រោតស្រៅណា បាទរៀងវាអញ្ចឹងនេះវាទៅអញ្ចឹងអាហ្នឹងអត់ល្អហើយគេគេប្រើពាក្យថាមិនប្រកក្តីអាហ្នឹងអញ្ចឹងហើយអញ្ចឹងអញ្ចឹងវាកើតមានជំងឺកហើយស ਾਇ គ្រប់ឈាមក្រហមបាទអញ្ចឹងបញ្ចូលជូនឲ្យបងបងប្អូនបានជ្រាបតដឹងណាអញ្ចឹងហើយបានថាជំងឺរីកតើកនេះវាជាប្រភេទជំងឺដែលដែលដាក់បន្ទុកទៅលើតើកណាដែលដាក់បន្ទុកទៅលើតើកធម្មតាតើកហ្នឹងវាត្រូវមានតួនាទីនៅក្នុងការ ច uh, ម uh, so, like ្រ like you know? ោះចោលពពកកោសិកាដែលមិនប្រកក្តីណាប៉ណ្ណេះដល់វាច្រើនពេកដល់វាច្រើនពេកឃើញណាវាខូចខាតច្រើនពេកអញ្ចឹងមួយថ្ងៃមួយថ្ងៃអង្គុយទៅចម្រោះឃើញណាគ្រប់វិធានទីទាំងអង្គុយចម្រោះដល់វាច្រើនពេកយូរយូរទៅរីហើយវាអាចបណ្ដាលមកពីជំងឺក្រិនថ្លើមវាអាចបណ្ដាលមកពីជំងឺថ្លើមហ្នឹងហើយជំងឺឈាមដូចជាក្រពះឈាមមិនប្រកក្តីចាំដើមឬក៏បញ្ហាជាមួយនៅកំភ្លេចទឹកឃើញណាបញ្ហាជាមួយកំភ្លេចទឹក អឺដោយដាក់ពេញទឹកដើមមិនប្រកក្តីអីជាដើមវិញណាអញ្ចឹងគឺនិយាយសរុបរួមទៅថាជំងឺរីកតើបដែលធ្វើឲ្យតើបនេះរីកណាដោយកតាផ្សំច្រើនដោយកតាផ្សំច្រើនណាក្នុងរឿងកាយយើងណាជាពិសេសយើងមានជំងឺផ្សេងផ្សេងជំរុញឲ្យមានផលប៉ះប៉ល់ទៅដល់តើបនឹងឯងណាអានេះជាបញ្ហាគេណាបាទនេះជារូបភាពតើបច្បាស់លាស់គេណាបាទ រូបភាពតើអានេះរីកធំអានេះតូចអានេះអានេះអានេះល្អអានេះអាមិនល្អឃើញទេអានេះចូលរីកហើយនៅក្នុងនៅក្នុងដំណាក់កាលរីកលមលហ្មងវាអាចត្រឡប់មកធម្មតាវិញបានប្រសិនបើមានដំណោះស្រាយត្រឹមត្រូវតែបើមិននៅក្នុងករណីវាធ្ងន់អានឹងអត់ទេអត់មកប្រកដីវិញឯងវារីកទៅលោតដែរឃើញទេបាទហើយប្រឈមនឹងការបញ្ហាធំបើមិនបើយើងដោះស្រាយមិនបានត្រឹមត្រូវណាបាទអញ្ចឹងបងបងប្អូនអាចយល់ពីមូលហេតុណាណា ការដែលមូលហេតុនិយាយនៅក្ឡីថាមូលហេតុណាអឺដែលនាំឲ្យរីកតើកឬក៏តើករីកនេះដោយសារតែកត្តាមានជំងឺផ្សេងផ្សេងដូចជាជំងឺរលាករលាកយ៉ាងម៉េចរលាកមានជំងឺរលាកអីមួយដូចជារលាកស្លាកអីជាដើមចឹងទៅណារលាកផ្សេងផ្សេងនៅក្នុងរឿងកាសយើងហ្នឹងណាក៏ក៏ជាផលប៉ះពាល់ណាជាផលប៉ះពាល់រលាកឆ្លើមរលាកផ្នែកឫកស្ត្រីអីជាដើមលាក់ណា អនុសិផលប៉ះពាល់ហើយបើសិនទុកឲ្យយូរពេកណាជួនកាលវាមកពីជំងឺក្រិនថ្លើមមកពីជំងឺថ្លើមមកពីជំងឺឈាមមិនប្រកបក្តីណាសត្វតប៉ះពាល់ទាំងអស់ទៅដល់តើកហ្នឹងបាទព្រោះតើកនេះជាអ្នកធ្វើការចម្រោះចម្រាញ់យកឲ្យល្អល្អហើយដល់ពេលវាយូរអាល្មិ່ນល្អច្រើនវានរប៉ះពាល់របស់វាឃើញទេបាទអញ្ចឹងបងបងប្អូនអាចយល់ណាបាទភាពគ្រោះថ្នាក់នៃជំងឺរីតើក អត់ទេហោថាតើកើតយើងមានកើតជំងឺរីកតើកដឹងយើងប្រឈមនឹងបញ្ហាអីខ្លះធម្មតាដូចបានពន្យល់ពីខាងដើមថាតើមានទូរនីតិនៅក្នុងការចម្រោះចោលនៅពពួកពពួកមេរុប៉ាតរីដែលបង្កការរលាកយើងឃើញទេហើយចូលបើខូចមុខងាយតើកនឹងយ៉ាងម៉េច តើមានតួលេខនីតិចម្រោះចោលនៅពពកមេរុប៉ាតរីមេរុប៉ាតរីហ្នឹងឯងដែលជាអ្នកបកកาะការរលាកណាធម្មតាយើងរលាកសបថ្ងៃហ្នឹងវាមកពីអីរលាកមួយចំនួនធំណាស់មកពីមេរុប៉ាតរីហ្នឹងឯងណារលាកអីក៏ដោយភ្នាក់ច្រើនហ្នឹងគឺមកពីមេរុប៉ាតរីសឹងតា80%វាអាចកតាផ្សេងផ្សេងទៀតណាប៉ុន្តែសឹងតា80%បង្កការលាកណាដោយមេរុប៉ាតរីអញ្ចឹងណាហើយមានតួលេខនីតិចម្រោះចោលនៅកោសិកាដែលមិនប្រកក្តី មានទូរិទីបញ្ចេងនៅសារជាជួយទុបតុលជាមួយមេរុកឃើញទេហើយជោះបើសិនតើកនឹងខូចឥឡូវនិយាយរឿងបើតើកនឹងខូចបើតើកនឹងខូចអានឹងប្រឈមការរលាកកណ្ដាខ្លាំងហើយបាទប្រឈមអំ மா តាពីមុនរលាកហាទេឧទាហរណ៍ណាកម្រិតនៃការរលាកហាទេហើយបើសិនថាតើកនឹងខូចឬក៏មុខងារតើកនឹងមិនប្រកដីមិនប្រកដីនឹងបានតែខូចទេណាឥឡូវកម្រិតរលាកនឹងមិនមែនហាទេកម្រិតរលាកឡើង6ឡើង7ឡើង8អីចឹងទៅឃើញទេ អានឹងអានឹងវាអញ្ចឹងធម្មតាយើងមួយថ្ងៃមួយថ្ងៃនេះបិ chond ជាមួយនឹងជំងឺរលាកនេះច្រើនណាស់នៅគ្រប់មនុស្សទាំងអស់គឺបិ chond ជាមួយជំងឺរលាកប៉ុន្តែដោយសាររាងកាយយើងដែលមានទូនីតិជាពិសេសដូចជាតើកអីជាដើមហ្នឹងវាមានទូនីតិចម្រោះចោលអីជាដើមលាក់ឃើញណាប៉ុន្តែចង់និយាយថាប្រសិនបើក្នុងករណីដែលក្នុងករណីដែលតើកនឹងខូចឬក៏មុខងាររបស់តើកនឹងខូចខាតណែដូចជាវារីកអញ្ចឹងតែកាលៈរីកវាខូចខាតហើយហ្នឹងវាធ្វើការលែងបានហើយ ណ៎ហើយវាស្រ័យទៅលើកម្រិតរីកនឹងធេតរីកយ៉ាងម៉េចណ៎រីកធ្ងន់រីកស្រាលរីកតិចរីកច្រើនអីយ៉ាងណាឃើញណ៎បើសិនវាខូចខាតមែនតើដល់នោះយើងប្រឈមកាន់តែខ្លាំងនៃជំងឺរលាកផ្សេងផ្សេងណ៎អញ្ចឹងហើយបានថានៅពេលដែលយើងមានជំងឺរីកតើកនេះនឹងធ្វើឲ្យធ្លាក់ចុះនៅចំនួនគ្រាប់ឈាមកំហោមផ្លាកកើតហើយនៅកោសិកាឈាមសដែលនាំឲ្យកើតបញ្ហាសុខភាពយ៉ាងស្មុគស្មាញបំផុតឃើញណ៎បើគ្រាប់ឈាមកំហោមក៏ធ្លាក់ចុះ ណែក៏ធ្លាក់ចោលហើយក្របឈាមសក៏ធ្លាក់ចោលផ្លាកកែតក៏ធ្លាក់ចោលណែនៅពេលដែលយើងមានជំងឺរីកតើកហើយពួកអាក្របឈាមសហ្នឹងយ៉ាងម៉េចអាឈាមសរបស់យើងហ្នឹងមានតួលេខប្រឆាំងនឹងមេរោគឯហ្នឹងមានមានតួលេខប្រឆាំងមេរោគប៉ាតេរីឯហ្នឹងអាអាក្របឈាមសរបស់យើងឯណាហើយដល់ពេលវាធ្លាក់ចោលតើវាមានអីទុបតុលបានបាត់បង់សមត្ថភាពរបស់វាដូចនេះមេរោគផ្សេងៗអាចវាយចូលមកនាំមិនមានការរលាកអញ្ចឹងនៅពេលដែលមានជំងឺរីកតើកនេះ យើងប្រ ਛ ោមប្រ ਛ ោមកន្តខ្ពស់នៅជំងឺរលាកញឹកញាប់ឲ្យធ្ងន់ទៅធ្ងន់ទៅណាបាទបន្តិចកើតជំងឺរលាកបន្តិចកើតជំងឺរលាកអីចឹងណាបាទនោមឲ្យមានជំងឺខ្វះឈាមស្លេកស្លាំងហ្នឹងបើសិនណមានជំងឺរីកតើកហ្នឹងវាទៅអីចឹងហ่ะនោមឲ្យឈាមហូរជាប់បើមានរបួសស្នាមឃើញទេពីព្រោះផ្លាកែតវាធ្លាក់ចុះហើយដល់ពេលផ្លាកែតវាធ្លាក់ចុះកាលណាយើងមានរបួសស្នាមព្រោះអាផ្លាកែតហ្នឹងមានទូរនីតិនៅក្នុងការតប់ ណ៎មិនអោយមានមានការហោឈាមទេណ៎ឧទាហរណ៍ថាឥឡូវយើងត្រូវប៉ះទង្គិចអីត្រូវហោឈាមហ่ะបើឈាមយើងអត់ហោទៅរហូតទេណ៎ហោតែមួយផ្លេតហ្នឹងគឺតួលេខទីរបស់ផ្លាកែតវាចាប់ដងបិទបាំងហ่ะញ៉ែចាប់ដងបិទបាំងរបូសนามប៉ុន្តែនៅពេលដែលកម្រិតផ្លាកែតនឹងធ្លាក់ចុះវានោមអោយណ៎ឈាមហ្នឹងហោវាអត់មានអីបិទបាំងវាអត់មានអីជួយឲ្យឈាមកកមកវិញកើតឃើញទេ អានឹងដឹងចឹងអាហ្នឹងមកពីទូននីតិរបស់ផ្លាកែតបិទធ្លាក់ចោលគេទេអញ្ចឹងនៅពេលដែលតើបិទធ្លាក់ចោលហ្នឹងដែរវានាំអោយចំនួនក្របឈាមកំហុំក៏អត់គ្រប់ទៅដល់ស្លេកស្លាំងវានាំអោយខ្វះឈាមមកចំនួនផ្លាកែតហ្នឹងក៏វាអត់គ្រប់នាំអោយរបួសហ្នឹងឆាប់ជាហើយក៏កើតមានជំងឺរលាកផ្សេងៗជាញយៗដោយសារក្របឈាមសអ្នឹងក៏បាត់បង់សមត្ថភាពនៅរបស់វាគេទេអានេះរឿងដែលយើងត្រូវប្រឈមណែចាំពន្យល់បងប្អូនៗការងារប្រ IMIT អោយជ្រាបអ៊ីចឹងតែរឿងដែលយើងត្រូវប្រឈមគឺយ៉ាងអី ណ៎អញ្ចឹង <mus ហើយប <mus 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 ានថាយើងត្រូវដឹងពីជំងឺរីកតើកហ្នឹងតើរីកហ្នឹងរបៀបម៉េចរោគសញ្ញាឥឡូវយើងមើលរោគសញ្ញាណារោគសញ្ញានៃជំងឺរីកតើកជាទូទៅយើងដឹងថាតើកនៅខាងឆ្អឹងជំនីនេះនៅក្រោមឆ្អឹងជំនីខាងឆ្វេងនៅជាប់កាពះគេទេហើយបើកាលណារីកវាវាវាតើកនឹងវិធមពាក្យថារីកបានិធមជាងហើយមិនយ៉ាងធម្មតាអត់មកថាតើកក៏ប៉ុណ្្នឹងដល់ពេលរីកវិធមហ่ะគេទេ អ៊ីចឹងនៅពេលដែលយើងមានមានសញ្ញាមួយបង្ហាញឲ្យឃើញថាឈឺចាប់ណែននៅផ្នែកខាងខាងកាពះខាងឆ្វេងហ្នឹងខាងលើកាពះខាងឆ្វេងក្រោមឆ្អឹងឆ្នីហ្នឹងអានឹងជាសញ្ញាឲ្យដឹងហ่ะណែបើមិនក្នុងករណីស្ទាបទៅឈឺហើយរិទ្ធធុំជាងមុនប៉ោប៉ោងធុំជាងមុនណែអានឹងសញ្ញាឲ្យដឹងហ៎ណាសញ្ញាឲ្យដឹងហើយណែស្ទាបទៅឈឺប៉ះនឹងឈឺ នៅផ្នែកខាងក្រោមឆ្អឹង JD ខាងឆ្វេងលឺកាពះហើយអឺរៀងប៉ောင်းមើលទៅយើងដឹងហើយក្នុងករណីពោះយើងកាលនោះវារៀងប៉ောင်းជាងមុនពួកតើកនឹងវាបុកមកកាលណារីកទៅធុំហុំរីកនៃតើកនឹងគឺថាវាធ្វើឲ្យប៉ောင်းតដល់ស្បែកនៅក្រោមហ្នឹងយើងអាចមើលឃើញណាក្នុងករណីរីកធុំដុំណាបាទហើយមួយទៀតមានអារម្មណ៍ដូចជាពេញពោះទូបីទទួលទានតិច្ទួចកដំធម្មតាវាយ៉ាងឯង ពូកាលណាយើងហូបអាហារទៅឆាប់ឆ្អែតបាទឆាប់តឹងពោះបន្តិចទួយក៏ដោយពីព្រោះអាកាលណាយើងហូបអាហារកាពះវាចាប់ដើមរីចហ่ะហើយដល់ពេលអាតើកហ្នឹងវា拿អោបជាប់នឹងកាពះនៅលើហ្នឹងអញ្ចឹងវារីចកាពះហ្នឹងវាប៉ះពល់ទៅដល់តើកហ្នឹងឯងណាប៉ះពល់ទៅដល់តើកដែររីចស្រាប់ហ្នឹងឯងឃើញទេអញ្ចឹងវានាំឲ្យយើងតឹងពោះនាំឲ្យយើងឈឺចាប់យើងក៏អាហូបតិចទៅតែតាមពិតហូបបានតិចទេណា អានិជောင်បញ្ចងពយលជូនអញ្ចឹងណានៅរោគសញ្ញាបាទរោគសញ្ញាដែលវាបង្ហាញជូនមកឲ្យយើងដឹងហ្នឹងគឺអញ្ចឹងយើងអាចបន្តេសសួរថាចុះវាអត់មានអឺរោគសញ្ញាបង្ហាញសួរថាធ្វើមិនបាទបន្តិចទៅទៅចានមានរោគសញ្ញាបង្ហាញអញ្ចឹងយើងឃើញឃើញគឺក្នុងរូបហ្នឹងគេនេះបាទក្នុងរូបយើងមើលឃើញទេបាទរូបហ្នឹងគេទេ អោនៅនេះទៀតយើងមើលនេះក្នុងក្នុងរូបហ្នឹងដែរគេនេះយើងមើលផ្នែកផ្នែកខាងក្រោមនេះនៃផ្នែកពោះខាងក្រោមនេះគេណាបាទនេះបាទឃើញប៉ោហ្នឹងប៉ោប៉ោក្រោមឆ្អឹងជីនីហ្នឹងគេណាប៉ុន្តែអាហ្នឹងគេអាចអេកូអាចអេកូណាបើស្ិនក្នុងករណីដែលដែលយើងចង់ឲ្យច្បាស់មកអេកូមើលទៀតអេកូខាងហ្នឹងហើយប៉ុន្តែមុននឹងអេកូគេគិតសួរដែរធម្មតាត្រូវវាមានសញ្ញារបស់វាណាសញ្ញាវាយ៉ាងម៉េចយ៉ាងម៉េច ចឹងអេកូទៅមើលដឹងហេសមើលឈៀមើលអីថែមទៀតទៅអេកូទៀតទៅមើលដឹងហ่ะហ្នឹងគឺតើករីយហើយណាប៉ុន្តែបើទូបីអត់មីកអ៊ូកូក៏យើងដឹងដែរបើសិនក្នុងករណីវាធ្ងន់ទៅយើងចាប់ដឹងដឹងហ่ะនៅកន្លែងឆ្វេងហ្នឹងហើយស្ទៀបទៅទុនឈឺទៀតណាមិនរឹងទេទុនឈឺទៀតណាអានេះក្នុងករណីសិករោគសញ្ញាណាបាទអញ្ចឹងនឹងចង់ពន្យល់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងឲ្យឥឡូវចូលទៅដល់មូលហេតុ អាចចូលទៅដល់ដំណោះស្រាយសួរថាតើត្រូវដោះស្រាយរបៀប médica របៀប médica បើមិនយើងមានជំងឺរីកតើកហ្នឹងតើកនេះបើមិនរីកខ្លាំងយូមែនតេណារីកខ្លាំងធម្មតាការនៅរីកខ្លាំងយូមែនតេជំងឺកើតមានហើយជំងឺស្មុកស្មានកើតមានហើយណាអឺពីពូវាសំសមយូហើយអញ្ចឹងបន្តិចទៅឈឺនេះតិចឈឺនោះសពបែបយ៉ាងទាំងអស់ណាហើយរីកខ្លាំងមែនតេអានឹងវាប៉ោងខ្លាំង ແລະយើងស្ទៀបក៏ដឹងតឹងពោះប៉ောင်းណាអាចបណ្ដាលឲ្យមានខ ճ ដោយយើងរបៀបដូចខ ճ ក្នុងពោះអញ្ចឹងបបាក់រស់នៅបបាក់នៅបបាក់នៅក្នុងខ្លួនអញ្ចឹងចង់និយាយបើសិនជំងឺតើកនេះរីកវាធ្ងន់ពេកហើយអានឹងមានតែវិធីមួយគាត់គឺត្រូវវះកាត់ចៅលហើយបាទត្រូវវះកាត់ចៅលហើយអានឹងអានឹងចង់ពន្យល់ជូនបងប្អូនៗឲ្យជ្រាបអញ្ចឹងណាក្នុងករណីដែលវាធ្ងន់ដែលរហូតដល់ថ្នាក់ឲ្យថាសង្គ្រោះមិនតាន់ និយាយដល់ខ្លះសង្គ្រោះមិនតន់មកធ្ងន់ដែរហ្នឹងមិនសង្គ្រោះមិនតន់បើមិនធ្ងន់មិនស្ង្គ្រោះមិនតន់ហើយបើមិនមិនធ្ងន់មកយើងមិនមកមិនវិជ្ជាបាលពួកមនុស្សយើងវាតត់ធ្ងន់អញ្ចឹងអញ្ចឹងមិនវិជ្ជាបាលណាបើថាម៉មម៉មអីអត់ទេនៅឱ្យអញ្ចឹងណាអញ្ចឹងឱ្យបានថាវាជារឿងខុសឆ្គងណាហើយបើសិនចូលដល់ដំណាក់កាលដែលវារីកធ្ងន់ហើយតើហ្នឹងគឺថាគ្មានអីក្រៅពីកាត់ចោលកាត់ចេញបាទហើយសួរថាកាត់ចេញមនុស្សអាចយល់នៅបានទេបាន មនុស្សអាចយល់នៅបានប្រសិនបើបើកាត់តើបនឹងចេញយល់នៅបានដូចនេះប៉ុន្តែអ្វីដែលត្រូវបិ ष មនឹងគឺជំងឺរលាកនឹងខ្លាំងឧបមាថាគេសពថ្ងៃគេមានជំងឺគេបិ ष មនឹងការរលាកនេះជំងឺផ្សេងផ្សេងហ្នឹងឧទាហរណ៍ថា50%ទីហ្នឹងណាហើយបើយើងមិនແມ່ນ50ទេ100បាទតិចរលាកតិចរលាកណាពួកវាអត់មានអីជួយទប់ទល់បានច្រើនហើយវាដាក់សម្ពាធទៅដល់សរីរាង្គផ្សេងផ្សេងទៀត វាវាដាក់សម្ពីតទៅដល់ថ្លើមវាដាក់សម្ពីតទៅដល់តម្រង់នោមវាដាក់សម្ពីតទៅដល់មកចប់បាទទៅដល់សរីរាង្គផ្សេងៗជាពិសេសថ្លើមដល់មកនឹងឯងដែលត្រូវដាក់សម្ពីតពីព្រោះអីពីព្រោះវាត្រូវទុបតុលជាមួយមេរោគទុបតុលជាមួយនឹងអឺប៉ាតេរីអាក្រក់អាក្រក់ចូលមកក្នុងច្រើនដែលទុបតុលនីតិអោយថ្លើមពួកសរីរាង្គផ្សេងៗត្រូវទទួលរับរងរបស់សរីរាង្គរបស់តើកនឹងឯងឃើញទេនៅពេលដែលយើងអត់មានតើកណាអត់មានតើកឬក៏យើងត្រូវវះកាត់ចោលឃើញទេ បាទអញ្ចឹងបើខ្ញុំធន់ខ្លួនគេវះហើយណាគេវះកាត់ចោលហើយហ្នឹងបើអត់ទុកទេបាទពួកបើទុកមិនបានធំមិនបានប៉ុន្តែយើងចង់និយាយថាស្រាលបើស្រាលត្រូវមានការដោះស្រាយការដោះស្រាយត្រូវត្រូវទេមិនដោះស្រាយគឺដោះស្រាយមូលហេតុដែលបង្កនូវពីក្រោយបញ្ហាមូលហេតុដែលបង្កនូវពីក្រោយបញ្ហាហ្នឹងយើងមានជំងឺអីខ្លះឃើញទេយើងត្រូវសិក្សាមើលអាហ្នឹងឧទាហរណ៍ថាគាត់មានជំងឺរលាកញឹកញយ គាត់មានជំងឺក្រឹងថ្លើមគាត់មានជំងឺជំងឺផ្សេងផ្សេងជំងឺខ្សោយក្រពះឈាមកំហោមអីយ៉ាងណាត្រូវដោះស្រាយអាអាអស់ហ្នឹងណាដោះស្រាយអស់ហ្នឹងណាអាបញ្ហាបង្កប់ហ្នឹងណាដោះស្រាយអាហ្នឹងជាអាតើកហ្នឹងគួរទៅធូរឯងដែរទៅធូរឯងដែរឃើញណាអញ្ចឹងបានន័យថាការដោះស្រាយត្រូវរិះរោមូលហេតុបង្កប់ណាថាតើមូលហេតុបង្កប់ហ្នឹងវាកើតឡើងដោយសារស្អីធ្ងន់ធ្ងរណាដោយសារបញ្ហាណាដែលជាបញ្ហាធ្ងន់ ដែលអត់ទេហោថាឥឡូវគាត់មានជំងឺរលាកធ្ងន់រលាកស្លាក់អត់ដោះស្រាយអាស្លាក់ហ្នឹងឲ្យចេញបើដោះស្រាយអាហ្នឹងមិនចេញតើកនៅតារីកហ្នឹងហោគាត់មានបញ្ហាផ្សើមអញ្ចឹងដោះស្រាយអាផ្សើមហ្នឹងឲ្យចេញបាទបើមិនចេញនៅតារីកហ្នឹងឃើញទេហោគាត់មានបញ្ហាអិចតេកតងនឹងឈាមកំហំរបស់គាត់មិនប្រកបដីអត់ដោះស្រាយអាឈាមកំហំហ្នឹងមិនប្រកបដីចេញឃើញទេបាទអាហ្នឹងចង់ពយលជូនអញ្ចឹងប៉ុន្តែការដោះស្រាយនៅរឿងស្មុគស្មាញបែបនេះវាមិនស្រួលវា អឺអនុចង់ពយល់ជូនចឹងណាបន្តែអ្វីដែលដែលជាការដោះស្រាយទលំទលាយណាគឺនេះផលិតផលអានឹងដោះស្រាយនឹងគឺគឺចង់និយាយថាការដោះស្រាយបែបហ្នឹងវាទលំទលាយចង់ថាខ្សោយក្របឈាមកំហុំក៏ហ្នឹងចង់បញ្ហាក្រិនថ្លើមក៏ផលិតផលហ្នឹងចង់បញ្ហារលាកស្លាក់ក៏ផលិតផលអស់ហ្នឹងឃើញទេអញ្ចឹងយើងដោះដោះស្រាយនេះគឺខាង ABC ដោះស្រាយក្តៅរួមទាំងអស់នេះបញ្ហាអញ្ចឹងវាទៅជាងាយស្រួលសម្រាប់ EBCC វិញណាអញ្ចឹងបងបងប្អូនបងប្អូនដែលមានបញ្ហាហ្នឹងជឿញប្រើទៅផលិតផលស្ពីរ៉ូលីណាម៉ាកាគេទេស្ពីរ៉ូលីណាម៉ាកាត្រូវដោះស្រាយហ่ะបាទអាហ្នឹងដែរយើងត្រូវដោះស្រាយហ่ะដើម្បីសម្រ ap ស្រួលរាងកាយឲ្យដើរត្រឹមត្រូវលង្វិញផងអានេះទី1ទី2យើងត្រូវដោះស្រាយជាមួយនឹងប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលដើម្បីសម្រ ap ស្រួលទៅដល់លៀងជាតិពុលលៀងលៀងឈាម ណ៎ជាពិសេសពពក់ chlorophyll នេះវាជា alkaline ផងអញ្ចឹងវាទប់ទល់ជាមួយមេរោគបាក់តេរីផងទៀតនៅក្នុងឈាមយើងគេនេះម្យ៉ាងលាងឈាមឲ្យស្រស់ស្អាតណ៎ឲ្យឲ្យឲ្យវាមានភាពល្អឡើងវិញគេនឹងដោះស្រាយដោយប្រើផលិតផលយើងដោះស្រាយដោយប្រើប្រាស់វីតាមីន C វីតាមីន C វាប្រឆាំងនឹងរលាកអញ្ចឹងជួយផ្សះកឡៃណាដែលរលាកមិនថាស្លាក់ទេសូម្បីតែតើខ្លួនឯងដែលជាការរលាកតើកហ្នឹង ក៏វីតាមីន C ហើយនិងទឹកក្លរូហ្វីលនឹងដែរឃើញទេអាហ្នឹងដោះស្រាយជារួមមកអ្វីដែលយើងត្រូវប្រើបន្ថែមនេះអុកស៊ីហ្សែនអុកស៊ីហ្សែននេះគឺប្រើដើម្បីទៅប្រឆាំងទប់ទល់ជាមួយនឹងពពោះមេរោគដែលគេហៅថាមេរោគមិនត្រូវការអុកស៊ីហ្សែនណាហៅថា anaerobic virus ឬក៏ anaerobic bacteria ពពោះបាក់តេរីដែលមិនត្រូវការអុកស៊ីហ្សែនឃើញទេអញ្ចឹងអាពពោះបាក់តេរីមួយចំនួនដែលមិនត្រូវការអុកស៊ីហ្សែនអាហ្នឹងបកការលីកហើយ ហើយយើងប្រើអុកស៊ីហ្សែននឹងដើម្បីទៅតុបតលជាមួយវាកំឲ្យវាមានសកម្មភាពខ្លាំងហើយមួយទៀតយើងប្រើផលិតផលទឹកដោះគោដំងដើម្បីលើកកម្ពស់ទៅដល់សរីរាង្គរបស់រាងកាយឡើងវិញមានន័យថាធ្វើឲ្យរាងកាយខ្លាំងឡើងវិញឃើញទេអញ្ចឹងការដោះស្រាយដោះស្រាយរួមអញ្ចឹងបាទរួមអញ្ចឹងអាហ្នឹងដោះស្រាយរួមអញ្ចឹងឃើញទេហើយទោះបីវាវាជាការបង្កប់ណាដោយបង្កឡើងដោយជំងឺក្រិនថ្លើមក៏អាហ្នឹងជំងឺថ្លើមក៏អាហ្នឹង អត់ជំងឺស្លាក់គាត់ហ្នឹងឃើញហ្អកជំងឺអីផ្សេងផ្សេងខោក្របឈាមកំហងគាត់ហ្នឹងទៀតផលិតផលហ្នឹងទៀតឃើញអ៊ីចឹងហើយបានថាការដោះស្រាយបែបនេះជាការដោះស្រាយអ៊ីតាលីដែលវាងាយស្រួលណាហើយបើការដោះស្រាយតាមរបៀបផ្សេងមានការលំបាកមានការលំបាកណាបាទអ៊ីចឹងហើយចង់ពយលជូនបងបងប្អូនអោយបានជ្រាបអ៊ីចឹងថាបើសិនណែរ៉ូកលៃណាដោះស្រាយអញ្ជើញមិនឃើញទេអញ្ជើញមកក្រុមមនអ៊ីប៊ីស៊ីណាអ៊ីចឹងនេះគឺជាការបង្ហាញរបស់ខ្ញុំតាក់ទងនឹងជំងឺ រីកតើកណាសំខាន់ដោះស្រ័យនៅមូលហេតបង្កប់ចេញអញ្ចឹងមូលហេតបង្កប់ត្រូវបានដោះស្រ័យជាមួយផលិតផលអរនេះយ៉ាងងាយស្រួលអត់ពិបាកទេបាទអញ្ចឹងឥឡូវឃើញថាចប់នៅព្រឹត្តិការណ៍មួយនេះហើយខ្ញុំបាទសូមអរគុណច្រើនចំពោះការតាមដានទស្សនាតាម Facebook ក្តីតាម YouTube ក្តីបាទប៉ន្តែសូមសំណូមពរជួយ Share បាទជួយ Share ក្នុង YouTube នេះបាទទៅកាន់មិត្តភក្តិឲ្យគាត់បានដឹងផងព្រោះបើខ្លះគាត់មានជំងឺរីកតើកអីចឹងទៅគាត់អត់ដឹងឲ្យមិនដឹងទៅដោះស្រ័យឯណាឃើញទេ យើងវាចោតទៅនឹងដល់ខ្វះការយល់ដឹងអញ្ចឹងណាអញ្ចឹងប្រភពវាអត់មានណាប្រភពវាអត់មានខ្វះព័ត៌មានអញ្ចឹងយើងជិះអ្នកជួយណាជិះអ្នកជួយแชร์តតគ្នាអញ្ចឹងទៅដើម្បីឲ្យឲ្យបងបងប្អូនៗផ្សេងផ្សេងនឹងមិត្តភ័ក្តិរបស់យើងបងប្អូនរបស់យើងនឹងបានដឹងបានជ្រាបណាបាទអញ្ចឹងសូមអរគុណហើយជួបគ្នានៅព្រឹត្តិការណ៍ថ្មីថ្មីទៀតដែលខ្ញុំបាទនឹងលើកឡើងពន្យល់បង្ហាញត្រកតងនឹងជំងឺនីមួយៗបាទសូមជំរាបលាប៉នេះបាទ